បាទសេចក្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានខ្ញុំបង្កើតអាណត្តិខ្ញុំបាទសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលាលោកតាពុកម៉ែបងប្អូនទាំងអស់ដែលស្ថិតនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីគោរពរាប់អានបើមកជួបខ្ញុំបាទនៅក្នុងកម្មវិធីនេតិហរសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបាទសូមលើកយកនៅឆ្នាំទាំង 3 ដែលជាឆ្នាំល្អដាច់គេនឹងរកស៊ីកាក់កបខ្លាំងណាស់បាននៅក្នុងខែថ្មីនេះបាទឆ្នាំទាំង 3 ហ្នឹងសូមពុកម៉ែបងប្អូនតាមដានសម្ដាប់ដោយតទៅបាទមហាសំណាងហើយមនុស្សប្រុសស្រីណាដែលកាត់ឆ្នាំទាំង 3 នេះមានជូតថោះនិងរកាមានរិស័យឡើងខ្ពស់ខ្លាំងបើជាអ្នកប្រកបមុខរបររកស៊ីវិញ ប្រាក់ចំណេញបានមកសំស្របទៅនឹងដើមទុនដែលបានដាក់ចេញរីឯបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលនឹងចេះយល់ចិត្តគ្នាល្អណាស់ចំពោះអ្នកដែលមានដៃគូហើយសម្រាប់អ្នកដែលមិនទាន់មានដៃគូក៏នឹងដល់ពេលដែលត្រូវរៀបចំគូក្រងដែរបាទទី1គឺឆ្នាំជូតបាទឆ្នាំជូតសូមខមមិនលេខការ៉េ 1 បាទលេខរិស័យលេខនាមសំណាងលេខធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជួនរិស័យក្នុងខែនេះគឺខ្ពស់ត្រដែតតែម្តងបាទលោកអ្នកនឹងមានលៀបដោយការប្រើសម្ដីវោហារស័ព្ទទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏មានការគ្រប់គ្រងពីអ្នកដតីជានិច្ចដែរហើយបើមានបេសកកម្មត្រូវបំពេញនៅការនៅទីកន្លែងណាដែលឆ្ងាយនោះទោះចិត្តក្តីឆ្ងាយក្តីក៏នឹងបានទទួលជោគជ័យជាទីកប់ចិត្តដែរ បាទជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការរីកលូតលាស់ខ្លាំងទៅមុខជាលំដាប់រីឯបញ្ហាស្នេហាគូស្នេហ៍មានការយល់ចិត្តគ្នាល្អណាស់បាទអញ្ចឹងក្នុងខែថ្មីនេះសម្រាប់ពុកម៉ែបងប្អូនដែលចង់ប្រកបមុខរបររកស៊ីទិញចូលលក់ចេញឬក៏បណ្ដាក់ទុនហ៊ុនហយជាមួយគ្នាអីហ្នឹងអាចធ្វើការដាក់ទុនបានបាទតែសូមព្យាយាមមើលទៅលើដៃគូដែលដាក់ទុនផង ថាគេជាមនុស្សបែបណាសូមត្រូវពិចារណាហើយចាំសម្រេចចិត្តជាខាងក្រោយបាទទី2គឺឆ្នាំថោះបាទឆ្នាំថោះសូមខមមិនលេខការ៉េ3បាទសូមខមមិនលេខការ៉េ3មកបាទជាលេខហុងស៊ុយលេខនាមសំណាងលេខធ្វើឲ្យពុកម៉ែបងប្អូនប្រកបទៅដោយសេរីសួស្តីជ័យមង្គលប្រកបកិច្ចការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទ សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះរាសីនៅក្នុងខែនេះគឺឡើងខ្ពស់តែម្ដងបាទលោកអ្នកត្រូវបានអ្នកធំជឿជាក់ទុកចិត្តនិងផ្ដល់ការសរសើរឬដំឡើងឋានៈប៉ុន្តែក្នុងនោះក៏មានមនុស្សសត្វទ្របឬអ្នកចូលចិត្តប្រើអំណាចរំលោភបំពានខ្លះដែរតែមិនជាបញ្ហាអ្វីនោះទេបើជាអ្នកប្រកបមុខរបររកស៊ីវិញប្រាក់ចំណេញបានមកសមស្របទៅនឹងដើមទុនដែលបានដាក់ចេញ ចំណាយបញ្ហាស្នេហាគូស្នេហ៍ចុះសម្រុងគ្នាស្រស់ស្រួលយល់ចិត្តគ្នាល្អណាស់បាទអ្នកដែលមិនទាន់មានគូនឹងដល់ពេលដែលត្រូវមានគូហើយក្នុងខែថ្មីហ្នឹងអញ្ចឹងសូមខមមិនលេខការ៉េ3បាទនៅខាងក្រោមវីដេអូនេះហើយស៊ែរវីដេអូនេះចេញទៅដាក់លេខការ៉េ3បាទឆ្នាំទី3គឺឆ្នាំរកាបាទរកាក៏ខ្ពស់ដែរសូមខមមិនលេខ168បាទសម្រាប់ឆ្នាំរកា ជាលេខហុងស៊ុយលេខនាមសំណាងជាលេខធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នារកាឫស្សីនៅក្នុងខែនេះក៏ឡើងខ្ពស់ដែរបើខ្ពស់ត្រដែតតែម្ដងលោកអ្នកនឹងមានអំណាចដល់លើសលុបដោយសារព្រេងសំណាងហើយមានគេជួនវត្ថុមានតម្លៃមិនធ្លាប់មានពីមុនមកជាមួយគ្នានេះដែរនឹងអាចក្លាយទៅជាមនុស្សដែលមានការស្ញប់ស្ញែងពីជនទូទៅដែលចោមរោមស្រឡាញ់រាប់អាន និងគោរពកាត់ខ្លាចជាដាច់បាទបើជាអ្នកប្រកបមុខរបររកស៊ីវិញទោះបីចេញជួញដូរនៅទីណាក្តីមិនថាទីចិត្តឬក៏ទីឆ្ងាយទេរមែងសំប្រកបទាំងអស់បាទទទួលបានលទ្ធផលល្អមាសប្រាក់ហូរចូលមកគ្រប់ទិនទិវាត្រីតែម្ដងចំណាយបញ្ហាស្នេហាវិញគឺមិនមានអ្វីគួរឲ្យកត់សម្គាល់ទេគឺមានតែភាពអាមល្ហែមនិងគ្នាទៅវិញទៅមក អ្នកដែលមានគូហើយសម្រាប់អ្នកដែលមិនទាន់មានគូក៏នឹងជួបគូក្រងបាទដែលជាគូអនាគតទៅថ្ងៃមុខជាគូដ៏ល្អវិសេសវិសាលបាទអញ្ចឹងនៅទីចុងក្រោយនៃកម្មវិធីហោរាសាស្ត្រនៅក្នុងវេលាឱកាសថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបាទសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់ពុកម៉ែបងប្អូនដែលកើតក្នុងឆ្នាំទាំង 3នេះ
Xong ai chụp tình năng sức đầy sọc sức đầy châm ràn can liếp can dùa cực thân năng tà rạ xạ tầng hoa bạc.